ហើយបងកកដាចោះបាត់ហើយខាត់មិនឆ្នះហ្មងឲ្យតែឃើញស្រីស្អាតឃើញហ្មងបាទឥឡូវសុំភ្លេងតិចទេមើលព្រោះតាមស្ដាយដល់នេះនេះបានប្រុសខ្មែរយកហួមទៅងាប់ Ba mấy tay. Ôi bọn ơi bọn. Bọn người vẫn phép với nhóm tha. Thầm mạch ôn. Ôn. Cái này.